ក្រុមហ៊ុន Dell បានស្នើដល់បុគ្គលិកផ្នែកលក់របស់ខ្លួននៅទូទាំងប្រទេសតែធ្វើការនៅការិយាល័យ5ថ្ងៃក្នុងមួយសប្តាហ៍ដើម្បីបង្កើននូវប្រសិទ្ធភាពការងារក្រុមហ៊ុន Dell Technology បានប្រកាសនៅថ្ងៃប្រហស្សសប្តាហ៍នេះថាបុគ្គលិកផ្នែកលក់របស់ខ្លួននៅទូទាំងពិភពលោកត្រូវតែមកធ្វើការនៅការិយាល័យក្រុមហ៊ុនចំនួន5ថ្ងៃក្នុងមួយសប្តាហ៍វិញចាប់ពីថ្ងៃទី30ខែកញ្ញាតទៅជំនួសឲ្យការធ្វើការងារពីចម្ងាយដែលធ្លាប់អនុវត្តតាំងពីវិបត្តិ COVID-19 ការសម្រេចធ្វើដូច្នេះគឺដើម្បីបង្កើនប្រសិទ្ធភាពការងារនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួន Dell បានសង្កត់ធ្ងន់ថាការផ្លាស់ប្តូរនេះគឺដើម្បីប្រើប្រាស់ការិយាល័យដើម្បីសហការផលិតភាពការងារនិងបង្កើនជំនាញផ្សេងៗខណៈការធ្វើការពីចម្ងាយគួរតែជាករណីលើកលែងជាជាងទម្លាប់ដូច្នេះទើបសម្រេចស្នើដល់បុគ្គលិកចំណាយពេល5ថ្ងៃក្នុងមួយសប្តាហ៍ដើម្បីមកធ្វើការមិនថាសហការជាមួយអតិថិជនឬដៃគូនៅក្នុងការិយាល័យនោះទេខណៈកន្លងទៅផ្នែកលក់នេះតម្រូវឲ្យធ្វើការពីការិយាល័យរយៈពេល3ថ្ងៃក្នុងមួយសប្តាហ៍គួរជំរាបផងដែរថាចាប់តាំងពីជំងឺរាតត្បាត COVID-19 មកក្រុមហ៊ុនជាច្រើនបានអនុញ្ញាតឲ្យបុគ្គលិកធ្វើការពីផ្ទះទោះបីជាយ៉ាងណាក៏ដោយឥឡូវនេះក្រុមហ៊ុនបច្ចេកវិទ្យាមួយចំនួនចង់ឲ្យបុគ្គលិកត្រឡប់ទៅធ្វើការនៅការិយាល័យវិញក្នុងរយៈពេល2ទៅ3ថ្ងៃក្នុងមួយសប្តាហ៍កាលពីសប្តាហ៍មុនក្រុមហ៊ុនពាណិជ្ជកម្មអេឡិចត្រូនិកជា Amazon បានប្រកាសថាខ្លួននឹងតម្រូវឲ្យបុគ្គលិកត្រឡប់ទៅធ្វើការនៅការិយាល័យក្រុមហ៊ុនវិញ5ថ្ងៃក្នុងមួយសប្តាហ៍ដោយចាប់ផ្តើមនៅឆ្នាំក្រោយ